ានអ្វីអាចរៀងបាបផងមានតែឈាមពិសេសព្រះយេស៊ូតើមានអ្វីដំទុកដូចផងមានតែឈាមពិសេសព្រះយេស៊ូឈាមពិសេសទុំបានហូបលៀងអោយស្អាតបាបបរិបូរជាពិសេសព្រះយេស៊ូនឹងរួចពីទុំមានទីពឹងមានតែជាពិសេសព្រះយេស៊ូជាពិសេសទ្រង់បានហូបលៀងអោយស្អាតបាបបរិបូរព្រះទ្រង់មេត្តាអាសូរដោយព្រោះជាពិសេសព្រះយេស៊ូជាពិសេសព្រះយេស៊ូខ្ញុំពុំឈាមនុំជាដរាបមានតែជាពិសេសព្រះយេស៊ូឈាមពិសេសទ្រង់បានហូបលៀងអោយស្អាតបាបបរិបូរព្រះទ្រង់មេត្តាអាសូរដល់ព្រោះឈាមពិសេសព្រះខ្ញុំសង្ឃឹមតែប៉ុណ្្នឹងមានតែជា